ខ្ញុំមកចូលសួរខ្ញុំម្ដងណាណាទៅទៀតអូនេះយើងពូទៅខាងនេះបាទខ្ញុំទៅខាងនេះខ្ញុំយើងមកភូមិនៅហ្នឹងហើយខ្ញុំទៅជុំឲ្យមានណាបាទទៅជុំ